បាទស្វាគមន៍មកកាន់ channel ខ្មែរម៉ូតូ review សារជាថ្មីទៀតហើយនៅក្នុងវីដេអូនេះគឺបងប្អូនទាំងអស់គ្នាបាននៅរាជធានីភ្នំពេញបើសិនជាមានបញ្ហាជាមួយនឹងបញ្ហាម៉ូតូធំគឺមានជាងច្រើនមែនតើដែលគេចេះណាហើយនៅក្នុងនេះគឺខ្ញុំឃើញបងប្រុសម្នាក់នៅក្នុង Facebook ឃើញថាហាងរបស់គាត់ហ្នឹងគឺមានម៉ូតូច្រើនមែនតើជាពិសេសគឺសុទ្ធតែម៉ូតូធំហ្មងម៉ូតូតូចក៏គាត់ជួសជុលដែរប៉ុន្តែដូចជាអត់សូវឃើញទេបាទអញ្ចឹងបងប្អូនទាំងអស់គ្នាប្រហែលជាបានស្គាល់ខ្លះហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលបានឃើញនៅក្នុង Facebook ក៏អាចស្គាល់ដែរហ្នឹងហើយនេះជាវីដេអូមួយដែលខ្ញុំធ្វើមិនមែនជាការប្រម៉ូទហាងគាត់ទេគឺគ្រាន់តែខ្ញុំឃើញហាងគាត់ដូចជាមានប្រជាប្រិយភាពច្រើនមានបងប្អូនគាត់ចូលជួសជុលច្រើនណាហ្នឹងហើយគឺហាង SO ជាងរត់ម៉ូតូធំអញ្ចឹងបងប្អូនអរគ្នាដែលមានចំណាប់អារម្មណ៍អាចថាមានបញ្ហាជាមួយនឹងម៉ូតូអីផ្សេងហ្នឹងហើយអាចថាមិនទាន់មានជាងដែលទុកចិត្តបានគឺអាចតាក់ទងទៅកាន់លេខទូរស័ព្ទដែលមាននៅក្នុងវីដេអូក៏ដូចជាមាននៅខាងដើមវីដេអូហ្នឹងឯងណាហ្នឹងហើយអ្វីដែលខ្ញុំធ្វើនេះដូចខ្ញុំជម្រាបអញ្ចឹងមិនមែនប្រម៉ូទជូនគាត់ទេឬក៏គាត់តាក់ទងឲ្យជួយខ្ញុំជួយប្រម៉ូទទេប៉ុន្តែខ្ញុំគ្រាន់តែឃើញគាត់តំណងកន្លែងគាត់តំណងគាត់រើម៉ាស៊ីនមើលទៅដូចជាគាត់រើច្រើនមែនទែនអញ្ចឹងគឺមានបទពិសោធន៍មានជំនាញការជួសជុលគឺយើងមានប្រសិទ្ធភាពជួសជុលហើយគឺអាចថាมันងាយខូចវិញណាហ្នឹងអានេះតាមតែយើងមើលតាមជាក់ស្ដែងក្នុងរូបភាពទេអរគុណហើយសង្ឃឹមថាបងប្អូនអរគ្នាចូលចិត្តវីដេអូមួយនេះហើយចាំជួបខ្ញុំនៅវីដេអូថ្ងៃក្រោយជាបន្តទៀតម៉ូតូបងដែលបានខ្ញុំដោះមើលណានេះបាទនេះទាំងអស់ហ្នឹងបាទមើលទៅម៉ូតូពុកអស់ហើយបាទពុកក្បាលកន្លះមើលច្បាប់បាទទាំងអស់បាទមើលឥឡូវបាទដល់ទៅដោះមើលវីស្តុងបន្តិចទៀតបាទនេះម៉ូតូបងខាងនៅគីឡូ9តួដោះមើលកវ៉ាត់ឲ្យហើយអស់ណាបងព្រោះបញ្ហាម៉ាស៊ីនម៉ូតូនេះប្រហែលជាលើកមកទុកយូរពេកបាទឥឡូវដោះមើលបាកន្លះទៀតដោះមើលវីស្តុងដោះឲ្យមើលទៀតបងបាទមានបងសុំមើលទាំងអស់ណាម៉ូតូបងជាស្ដែងបានឃើញហើយបាទនេះម៉ូតូពុកអស់ហើយអញ្ចឹងតើខ្ញុំដោះមើលពីស្តុងមើលកវ៉ាត់ឡើងវិញទាំងអស់ទៀតបាទសុំមើលនេះ